លោតមកកាលពីម្សិលមិញនេះបងប្អូនប្រកាសជាបានឃើញនៅទង្វើរបស់សានបន្ទឿនធ្វើការឡាយផ្ទាល់ដែលមានកំប៉ុងប៊ីយ៉ាក្លាសេនិងធ្វើការបោកចានប្រើពាក្យពេចន៍មិនសមរម្យនៅលើ page របស់ខ្លួនដែលបានប្រើពាក្យខ្លាំងៗដែលធ្វើឲ្យមហាជនខ្លះធ្វើការ comment ដោយពាក្យមិនពេញចិត្តនិងអសុរោះផងដែរថ្ងៃនេះថ្ងៃទី21ខែសីហាឆ្នាំ2022នេះយើងសង្កេតឃើញថានៅក្នុង page សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានបង្ហាញការពេញចិត្តទៅលើទង្វើរបស់សានមន្តឿនដូច្នេះថាចរិតពីលរបស់សានមន្តឿនប្រកាសជាមិនអាចកែប្រែបានឡើយដើម្បីជួយសម្រាលដល់សានបន្ទឿននិងប្រពន្ធកូនខ្ញុំនិងភរិយាបានជួយជាលុយដើម្បីសានបន្ទឿនទិញផ្ទះនៅថែមទាំងផ្ដល់លុយសានបន្ទឿន500ដុល្លារក្នុងមួយខែតាំងពីឆ្នាំ2018មកម្ល៉េះខ្ញុំធ្លាប់បានអប់រំសានបន្ទឿនកុំឲ្យស៊ីផឹកជេរបញ្ចោតែចរិតមនុស្សនេះមិនកែលបានឡើយដើម្បីជៀសវាងនៅការយល់ច្រឡំណាមួយកើតឡើងថ្ងៃនេះខ្ញុំបានបញ្ជាឲ្យមេបញ្ជាការអង្គរៈស្នើសុំបណ្ដេញសានបុនធឿនចេញពីក្របខ័ណ្ឌកងទ័ពបាទបងប្អូននេះគឺជាខ្លឹមសារទាំងមូលដែលដកស្រង់ចេញពីเพจរបស់សម្ដេចហ៊ុនសែន